អ្នកនាងអ្នកនាងអ្នកនាងម្ដងនេះមានរឿងធំហើយអ្នកនាងក្រោកឡើងឆាប់ក្រោកឡើងអ្នកនាងឆាប់ក្រោកឡើងមានរឿងអីមានគេចូលស្បៃដណ្ដឹងគឺអ្នកណាគឺម្នាក់គឺម្នាក់ដែលល្ងើហើយល្ងងខ្លាចបំផុតហៅឲ្យកូនលោកម្ចាស់អាណានាងឯងអ្នកនាងប្រាប់ហើយអ្នកនាងថាដាច់ខាតមិនយល់ព្រមរឿងស្ដីដណ្ដឹងនេះទេប្រាប់ក៏ឲ្យទៅទៅមានលឿនទេអ្នកកំឡោះអញ្ជើញទៅវិញទៅអញ្ចឹងទេហងឯគុណខ្ញុំមានចិត្តស្មោះខ្លាំងណាស់សូមលោកម្ចាស់អញ្ជើញអ្នកនាងចេញមកខ្ញុំចង់និយាយជាមួយរឿងនេះអេមិនក៏លោកអត់គេខ្មាស់ខ្លាំងម្ល៉េះអ្នកនាងខ្ញុំប្រាប់ឲ្យលោកទៅហើយតាមិនក៏លោកមិនទៅទេឆាប់ទៅសុំទោសដែលខាត់កុំយកច្រឡំខ្ញុំមិនមែនថាមិនព្រមទៅទេប៉ុន្តែមិនអាចនិយាយជាមួយអ្នកនាងឲ្យបានច្បាស់លាស់ទេនោះខ្ញុំពិបាករងាប់ចិត្តណាស់បានជាខ្ញុំចង់ជួបលោកឯងនេះអូលោកចង់ជួបខ្ញុំហ៎វិញឈិនឡូខ្ញុំស្ដាប់មើលមើលលោកចង់និយាយខ្លះអ្នកនាងយិនអាយ៉ាវិញឈុនតាមពិតមានរឿងអីប៉ោប៉ោកុំរវល់អីឆាប់ស្រោទៅធ្វើការក្នុងហាងទៅហើយទៅទៅឆាប់ទៅហើយល្អល្អល្អចុកពុកទៅហើយកូនត្រូវនិយាយជាមួយគេឲ្យបានច្បាស់លាស់ផងកុំធ្វើឲ្យទើសទាល់នាំឲ្យគេសើចចំអកបានហើយពុកឆាប់ទៅទៅឆាប់ទៅឆាប់ទៅមានកែឆាប់និយាយទៅអ្នកនាងយិនចំពោះរឿងថ្ងៃមុនមកពីខ្ញុំច្រឡោតពេកទើបបានជាមកសុំទោសសុំទោសហ៎សុំទោសអីទៅឯងប្រាប់មកថ្ងៃនេះឯងបានធ្វើអ្វីខ្លះចំពោះកូនស្រីខ្ញុំលោកម្ចាស់យិនតាមពិតរឿងនេះមិនចេះទេអេបាត់មាត់ហើយវិញឈុនណានៅមានពាក្យសម្ដីអីនិយាយជាមួយពុកទៀតពុកប្រាប់ពុកឲ្យតើថាកូនចេះដោះស្រាយឲ្យពុកឆាប់ទៅទៅពុកមិនដឹងជាកូនឯងចង់ធ្វើអីទេបានហើយឆាប់ទៅឲ្យពុកទៅឲ្យប៉ុន្តែត្រូវដោះស្រាយច្បាស់លាស់កុំឲ្យគេអស់សំណើចអើទៅហើយពុកដាច់ខាត់កុំត្រឡប់មកវិញឲ្យសោះណាហើយលោកឯងនេះហើយរឿងម្សិលមិញឈំលឹកទៀតតើចុះអេអញ្ចឹងមិញកើតនៅនឹងយិនមែនហើយហើយគុណខ្ញុំក្រៃក្រោតាំងពីក្មេងរៀនសូត្រក៏បានតិចតែក៏ដឹងថាអ្វីដែលហៅថាគុណធម៌មនុស្សអ្វីដែលធ្វើអ្វីដែលមិនត្រូវធ្វើឧទាហរណ៍ដូចជានៅកណ្ដាលចំណោមធ្វើឲ្យអ្នកនាងរហែកដូចជាជន់ឆ្លិះកិត្តិយសរបស់អ្នកនាងប្រដំទ្រង់ប្រាំហាត់អាចបដិសេធបានទេបានជាខ្ញុំបាននេះគឺបញ្ជាក់ថាខ្ញុំអត់មានចេតនាតែខ្ញុំខកខ្ញុំទទួលខុសត្រូវហើយនេះខ្ញុំមកស្ដីដំណឹងអ្នកនាងដោយស្មោះសង្ឃឹមថានាងនឹងយល់លោកនិយាយនេះគឺពាក្យស្មោះទាំងអស់ហើយមែនហើយខ្ញុំមានចិត្តស្មោះបើមិនចឹងខ្ញុំមិនមកទេនិយាយព្រោះស្ដាប់ណាស់អញ្ចឹងថ្ងៃក្រោយលោកបានអីចិញ្ចឹមអ្នកនាងខ្ញុំខ្ញុំចិញ្ចឹមមិនបានតើកោហ្វុងចិញ្ចឹមបានហ្វុងស្អីយកអេត្រឹមឥឡូវគេមានចរិតលេងសើចដូចគុំក្មេងមែនតែសង្ឃឹមថាក្រោយពេលរៀបការហើយគេនឹងមានចរិតជាមនុស្សល្អគេក៏ស័ក្តិសមជាមនុស្សម្នាក់ដែរលោកមិនស្ដីនឹងដឹងចុះហ្វុងស្អីយកអេមិញកែលោកថាលោកទទួលខុសត្រូវអេត្រូវហើយតែខ្ញុំលើសសយកថាកាលគេប្រឡងចូលសាលាថងធីងគេក៏ប្រាកញ្ញាំខ្លះច្បាមរហ័យអាននេះអញ្ចឹងគេច្បាមមុនខ្ញុំច្បាមក្រោយឯរឿងទទួលខុសត្រូវចាំចិត្តល្ងងខ្លៅមែនខ្ញុំនិយាយទៅទៅទៅភ្លាមទៅអេជូនភ្ញៀវនេះលោកមានលឺទេឆាប់ទៅឬក៏ចង់ខ្ញុំយកបបោះលោកចាញ់ឆាប់ទៅទៅសុំទោសសុំទោសគឺហ្វុងសៃយកទៀតហើយចាំមកផ្លែលោកម្ចាស់ខ្ញុំចាញ់មកវិញហើយហ្វុងសៃយកហ្វុងសៃយកស្រែករលាយស្រែកអីអ្នកប្រុសរបស់ខ្ញុំមិននៅទេមិននៅទេតើអ្នកណារកហ្វុងសៃយកនោះការពិតគឺជានាងទេហ៎យ៉ាងម៉េចទៅហើយនឹងហ្វុងសៃយកប្រព្រឹត្តបានល្អណាស់ប្រព្រឹត្តល្អខ្ញុំមិនដែលធ្វើល្អទេតែមានរឿងស្អីនឹងនៅធ្វើបើទៀតទេអ្នកនាងយិនសៃយកល្មើដល់នាងត្រង់ណាបានជាខឹងម្ល៉េះបាទជាការផុនច្រឡំទេពុកលោកប្អូនយិនអាអ្នកនាងយិនទៅនិយាយគ្នានៅក្នុងវិញឡោះនិយាយទៅ
មានរឿងអីបានជិះខឹងច្រឡោតខ្លាំងម្លេះមិនក៏លោកប្រាហុងឲ្យកូនតើដល់ខ្ញុំដល់ផ្ទះស្ដីតែនឹងនៅសាយទៀតខ្ញុំមិនបានប្រាប់គាត់ឲ្យធ្វើអញ្ចឹងទេណាមិនសារភាពទៀតបើលោកមិនមកកប់គាត់មិនគាត់ធ្វើអញ្ចឹងនោះនិយាយតែមាត់បានហើយមិនកម្រើកដៃជើងទេឡូនិយាយទៅខ្ញុំនិយាយឲ្យខ្ញុំមិនបានប្រាប់គាត់ឲ្យស្ដីតែនឹងនេះជំនួសខ្ញុំទេមិនក៏គាត់ដែរខ្ញុំដឹងហើយម្សិលមិញឯគុណបាននិយាយប្រាប់ខ្ញុំថាគេបានហែកខោអាវនេះតាមផ្លូវដោយអចេតនាទេខ្ញុំក៏បាននិយាយប្រាប់ថាណាឯងក៏បានហែកខោអាវរបស់នាងដែរចំណែកគាត់និយាយថាឯងក៏បានហែកខោអាវនាងដែរខ្ញុំនិយាយថាខ្ញុំបានហែកខោអាវនាងមុនដូច្នេះគេនិយាយថាខ្ញុំត្រូវតែទទួលខុសត្រូវខ្ញុំនិយាយថាទទួលខុសត្រូវរឿងស្អីគេថារៀបការរៀបការរៀបការមិនមែនទេដឹងគេថាមែនតើខ្ញុំភ័យសឹងស្លាប់ខ្ញុំក៏និយាយយកចិត្តគេទៅមិននឹកស្មានតែគេនោះទៅស្ដីដំណឹងនាងមែនតែប៉ុណ្្នឹងទេហេតែប៉ុណ្្នឹងទេខ្ញុំស្បត់ជូនបើនាងមិនជឿទេទៅសួរគេទៅខ្ញុំមិនកុហកទេណាឬមួយក៏នាងយល់ព្រមហើយខ្ញុំច្បាស់ជាមិនព្រមទេអើយសំឡេងល្អណាស់បើមិនអញ្ចឹងទេខ្ញុំសោកចិត្តទៅស្លាប់ហើយសោកសាយកកុំក្រាន់ដើរពេកខ្ញុំខ្ពស់មុខលោកឯងណាទុកចិត្តចុះខ្ញុំក៏មិនយកនាងធ្វើប្រពន្ធណាអ្នកណារៀបការជាមួយអ្នកណាអ្នកណាមិនព្រមយកអ្នកណាអ្នកណាចង់បានអ្នកណាអ្នកណាមិនចង់បានអ្នកណាហ៎អូឬមួយពួកឯងទាំងពីរនាងឯងតែក្រំតែខំនិយាយណាផន់ច្រឡំហ៎និយាយស្ដីក៏ចិត្តតែមួយមិនផន់ច្រឡំមិននឹងកើតប្រាប់មកនិយាយពីស្អីនាងបាននិយាយថាឲ្យគុណបានស្ដីតំណែងនេះជួខ្ញុំហ៎ហើយគួនស្ដីដំណឹងនេះជួអីពលឹងនោះស្អីទៀតមកពីលោកឯងណាខ្ញុំប្រាប់ថាមិនទៀតទៅនឹងខ្ញុំទៅនឹងចង់យ៉ាងម៉េចខ្ញុំខ្វល់ទេរឿងនេះកាលឡើងមកពីលោកឯងឆាប់ទៅដល់ស្រ័យភ្លាមទៅខ្ញុំមិនចង់ឲ្យហៃគួនមករកខ្ញុំទៀតទេអត់បញ្ហាទេចាំខ្ញុំនិយាយជាមួយហៃគួនណាតែហៃគួននឹងម្នាក់ខ្លាំងណាស់ខ្ញុំមិនហ៊ានធានាថាថ្ងៃក្រោយគេឈប់ទៅរោនេះឬអត់ទេដូច្នេះខ្ញុំត្រូវទៅទុកពេលវេលាឲ្យនាងនិយាយជាមួយគ្នាឲ្យបានច្បាស់លាស់ទេធ្វើអញ្ចឹងទៅវាត្រូវណាឡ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 ានាងល្អរបស់ឯងយ៉ាងម៉េចហើយថ្ងៃនេះខ្ញុំទៅស្ដីដំណឹងនាងដល់ផ្ទះស្ដីដំណឹងណែឯងធ្វើអីអញ្ចឹងខ្ញុំទៅស្ដីដំណឹងឲ្យសាយកតាហ្វុងសាយកអញ្ចឹងឯងមិនមែនស្ដីដំណឹងឲ្យខ្លួនឯងទេហ៎ឯងស្ដីដំណឹងឲ្យហ្វុងសាយកណែលោកឯងកុំនិយាយតែផ្ដាសណាបើមិនអញ្ចឹងកុំថាខ្ញុំខ្វះការគួរសមអេយ៉ាងម៉េចទៅហើយនឹងនាងខឹងស្អីទៀតហើយនឹងអ្នកដែលត្រូវខឹងគឺខ្ញុំទេគេថាខ្ញុំស្ដីដំណឹងនាងប្រៀបដូចជាបំផ្លាញគេឈ្មោះខ្ញុំអញ្ចឹងលោកឯងបានហើយឈប់ឆ្លោះជាមួយនាងទៅឆាប់ទៅនិយាយជាមួយហៃគួនឲ្យច្បាស់ទៅឯងមើលមុខទៅមើលទៅហុងគេអញ្ចេះទេណារឿងដែលឯងស្ដីដំណឹងតកោយិនជំនួសខ្ញុំនោះអ្នកនាងតកោយិនបាននិយាយប្រាប់ខ្ញុំច្បាស់លាស់ហើយកាន់តាសាយងសុំទោសផងខ្ញុំបរាជ័យណាងល្អហើយបរាជ័យបើមិនបរាជ័យវិវោធំហើយណាខ្ញុំនឹងបោកក្បាលទៅតាហ៊ូស្លាប់មិនខានទេណាខ្ញុំបាននិយាយជាមួយនាងយិនរួចអស់ទៅហើយអ្វីគឺផុនច្រឡំទេគ្មានអ្នកណាចាំបាច់ទទួលខុសត្រូវទេថ្ងៃក្រោយយកប្តីយកប្រពន្ធតាមវាសនាកម្មស្រួលកើតកូនឬពិបាកកើតកូននោះតាមព្រះវាសនាទៅចុះពិតមែនណាណាយចាំបាច់សុខចិត្តអស់ម្លឹងទេច្បាស់ជាសុខចិត្តហើយឃើញមិត្តចិត្តស្និទ្ធរួចពីកណ្ដាប់ដៃបិសាអញ្ចឹងមិនជួយសុខចិត្តជួយខ្ញុំទេអញ្ចឹងទៅបងប្អូនល្អណា曾经说过向往自由，不知道什么是天长地久。我愿意每天都给你一片温柔，这到底算不算是心的守候？你的守候让我停留，与你一起奔向天的尽头。每一个人总有寂寞时候，不管最后一秒是分手还是相守。真心伴着你的左右，会在一些欢喜忧愁，让你所有的爱都洒满我问候。真心伴着你的左右，永远不分手。ចេញហើយចេញក្នុងពេលខាងមុខនេះ